្បាប់ក្រមនេះគឺច្បាប់ក្រមប្រសើរឧត្តមទូមានអ្នកផងប្រើអោនលំទោនកុំបីមានឆ្កោមប្រាជ្ញាបនផងកើតដោយប្រនិបត្តិនៅរូអ្នកណាទោះយកអាត្មាចូលសាសពុទ្ធរតចូលធ្វើឲ្យត្រង់ដោយនៅបន្ទាត់ហើយស្វែងសម្បត្តិយកនៅនិព្វាននៅរូអ្នកផងទោះដឹងយល់ចិត្តនោះឲ្យហ៊ានបំពេញព្រះភ្នូដោយព្រះទូមានកុំធ្វើលឹកលៀនដោយចិត្តអន្តពីលម្ដាយឪពុកសោកណាស់ស្រឡាញ់ស្មូនភីហើយកូនសង្សារអាចមកបំពុះហេតុចង់សោកភីប្រើបងអន្តពីលរៀនដោយច្បាប់ក្រម